โอเคจุดเรียบสูงเนี่ยต่อขึ้นนี้แบบวัลจุดขึ้นนี้จะทำให้มันลองติดหายทำไมนี่ให้มาบาสตาร์ก็เลือกยกเนอทวิกจุดนู้นบุ้นยกมาใช้จุดเนี่ยต่อขึ้นนี้ทำใบบานจิกการเล่นสไตล์ในเลือกรูปสับในประเภทไอโฟนของเชียงได้บานทุกการเจลแปลกหายบ้างจังตัดทวิกจุดนู้นบุ้นได้แล้วมาบาสตาร์ทุกการมองหายเนี่ยต่อขึ้นนี้มีหน่วยคลานุกัสมาตามด่านจำนวนการมองหายระบบมาบาสตาร์โดยต่อเติมบานจังทวิกที่มวยด้านมาบาสตาร์จำมองหายคือระเบียบได้ยังอาจจะทุกการพลัดพลาดเออรูปที่เป็นบอกไอคอนบอกยืงนะได้ดารูปทอดได้ยืงสลันเจอรูปเป็นบอกไอคอนสาสานแบบนี้บ้างจังนำไปเล่นสไตล์แบบนี้บ้างตอนนี้เราเคยเตรียมทำการอินสตอลทวิกไอบ้างจังเนี่ยเราเนี่ยกรณ์แต่โจทย์การใส่ดีให้ทำการอินสตอลทวิกมวยจังปีใส่ดีบอกยืงนะได้แก่ดัชโมธาbackages เนี่ย backages នៅចំដៃរបស់ខ្ញុំហ្នឹងបាទពេលធ្វើការ install complete ហើយបាទយើងអាចចូលទៅកាន់ icon របស់កម្មវិធីណាមួយដើម្បីធ្វើការដោបាទយើងចុចលើប៊ូតុងរបស់យើងឲ្យជាប់អញ្ចឹងទៅឧទាហរណ៍យើងចង់ដោនៅលើកម្មវិធីណាមួយឧទាហរណ៍ចង់ដោនៅលើកម្មវិធីនេះយើងគ្រាន់តែចុចពីរដងទៅលើវាទៅវានឹងចេញមកបែបនេះបាទចុចពីរដងទៅលើវាវានឹងចេញមកបែបនេះហើយបន្ទាប់មកកន្លែងបន្ទាប់មកយើងជ្រើសរើសយក photo បាទកន្លែង photo នេះហើយយើងរើសនៅរូបភាពណាមួយដែលយើងស្រឡាញ់ដាក់ចូលទៅក្នុង photo របស់យើងចូលទៅក្នុង icon របស់យើងណារូបណាក៏ដោយយើងស្រឡាញ់ណាឧទាហរណ៍ខ្ញុំយកបាទរូបណាមួយដែលយើងស្រឡាញ់ណាយករូបនេះមកចុះបាទបាទអញ្ចឹងយើងជ្រើសរើសយករូបហ្នឹងហើយយើងសរែវាទៅតាមអវ័យដែលយើងស្រឡាញ់ទៅបន្ទាប់មកយើងចុចយកពាក្យថាដាន់អូខេពេលនោះយើងនឹងបានរូបថតរបស់យើងធ្វើជារូបតំណាងរបស់ icon មួយហ្នឹងបាទនេះគឺជាtweak ទី1ដែល mobile style ចង់បង្ហាញបាទ tweak ទី2ដែល mobile style ចង់បង្ហាញនោះគឺរបៀបដែលយើងអាចធ្វើការថតកាមេរ៉ាការប្រើប្រាស់កាមេរ៉ារបស់យើងជាលក្ខណៈមាន option ច្រើនឧទាហរណ៍ពេលយើងចូលទៅកាន់កាមេរ៉ារបស់យើងបាទយើងនឹងឃើញ option ជាច្រើននៅលើកាមេរ៉ារបស់យើងបាទនៅកាមេរ៉ារបស់យើងបាទអញ្ចឹងវាចេញជាលក្ខណៈ portrait បែបនេះបាទកាមេរ៉ារបស់យើងមានសញ្ញាប៊ូតុងមានសញ្ញាបង្វិលអីមាន option បញ្ឈរអញ្ចឹងណាហើយកន្លែងនេះយើងអាចធ្វើការពង្រីកពង្រួមរូបថតរបស់យើងដោយគ្រាន់តែអូសទៅលើវាអូខេបាទហើយយើងអាចធ្វើការចុចថតវាបានអូខេបាទអញ្ចឹងដើម្បីលេង tweak កាមេរ៉ាអញ្ចឹងបានអ្នកនរគ្នាគ្រាន់តែចូលទៅកាន់ side ដើម្បី install នៅ tweak មួយដែលគេដាក់ឈ្មោះថា smooth camera អូខេ smooth camera ប៉ុន្តែនៅក្នុងនេះវាអត់ឡើងទេវាចូលដោយស្វ័យប្រវត្តិតែម្ដងណាបាទអញ្ចឹងយើងចូលទៅកាន់កាមេរ៉ារបស់យើងដាក់ switch ចូលទៅកាន់ side របស់យើងដើម្បីធ្វើការ install tweak មួយដែលគេដាក់ឈ្មោះថានេះ smooth camera បាទ smooth camera នឹងឯងអូខេនេះគឺជា tweak ទី2ដែល mobile star ចង់បង្ហាញ tweak ទី3ដែល mobile star ចង់បង្ហាញគឺរបៀបដែលយើងអាចធ្វើការលេងពណ៌បដូរពណ៌របស់ YouTube របស់យើងបាទជាលក្ខណៈបៃតងបែបនេះជាលក្ខណៈពណ៌បៃតងបែបនេះបាទអញ្ចឹងយើងឃើញថាកាលពីមុន YouTube របស់យើងដែលយើងប្រើហ្នឹងគឺយើងបើកចេញមករបាររបស់វាចេញពណ៌ក្រហមបាទប៉ុន្តែបាទយើងអាចធ្វើការដូរពណ៌របស់វាដោយឲ្យចេញជាពណ៌បៃតងបែបនេះបាទអញ្ចឹងដើម្បីចេញពណ៌បៃតងបែបនេះបានអ្នកនរគ្នាគ្រាន់តែចូលទៅកាន់ site នេះធ្វើការ install នៅ tweak មួយដែលគេឈ្មោះថា YouTube UI customer បាទអូខេហើយយើងធ្វើការបើក enable ទៅកន្លែង system wide UI color នេះយើងអាចធ្វើការដូរបានប៉ុន្តែខ្ញុំមិនបាច់បង្ហាញទេបាទអានេះជា tweak ទី3ដែល mobile style ចង់បង្ហាញ tweak ទី4ដែល mobile style ចង់បង្ហាញជា tweak ចុងក្រោយនោះគឺរបៀបដែលយើងធ្វើការចុចសង្កត់ទៅលើ icon របស់យើងទៅវាចេញជា3D touch អូខេ 3D touch បាទដែលមានការបង្ហាញនៅលក្ខណៈបែបនេះបាទបានន័យថាចេញជាលក្ខណៈមួយបង្ហាញជាពណ៌មានអីនៅលើ3D touch របស់យើងអញ្ចឹងណាឧទាហរណ៍យើងចុចអញ្ចឹងទៅវាចេញជាលក្ខណៈ detail មកហើយស្រាច់មានដូចជាដល់រូបថតរបស់យើងមានរូបថតថ្មីថ្មីមានរូបថតដែលយើងស្រឡាញ់ហើយមានរបារ search សម្រាប់ search នៅក្នុងរូបថតដែលយើងអាចចូលទៅកាន់រូបថតហ្នឹងដោយ
Anh mơ ông bị detail bỏ dưỡng nâng đai mình bạch miền ai tràn và chẳng và với miền lẹ thân ạ bạc này. Ok bạn chắc là bây giờ thưa ca lên style bạc này bán này ở khi còn tại chỗ tất cả sai đi bỏ dưỡng hay thưa ca install nó thuyết mối là cái đặt cho một thật tail. Ok bạn chẳng chừng chỗ đầu việc tới viên nâng bàn nữ sẽ đi thay mối để miền lẹ thân ạ đôi tay dân bàn khơi chẳng ảnh về dân sản còn tài lơ cầm thì nà muối vía nâng tranh nơi ca bằng hai thì tràn đào dân tam đoàn. Ok miền listen open miền stair miền search miền open browser miền share document ấy chẳng cái bằng hai lên nâng hai chữ sàn mà thế find friend này cho đám nữa share my location app và miền tăng bằng hai nhóm pi tùng hôm rồi bằng apps rồi bằng miền bao màn mây bao ai chưa làm. Ok và ok và ok các con đã xem các ta nán tôi xin nói các bằng hai bằng một bát star thằng này mình tại bản năng tế các bạn nhớ các xong là chia sẻ pin đi pin một bát star các xong chụp review chụp hình video lực cao tiền.